បាទគោរពជំរាបសួរពុកម៉ែបងប្អូនលោកតាយាយតាមបណ្ដាខេត្តនិងរាជធានីទាំងអស់ពុកម៉ែបងប្អូនណាបាទថ្ងៃនេះស្តុបថ្មីបាទមកដល់ទៀតហើយពុកម៉ែបងប្អូនណាបាទប្រភេទកាមេរីបាឡែនណាពុកម៉ែបងប្អូនបាទអានេះឆ្នាំ02ពុកម៉ែបងប្អូនណាបាទឆ្នាំ02ប្រភេទ LE ពុកម៉ែបងប្អូនណាបាទតោះពុកម៉ែបងប្អូនបាទឡាននេះយើងរៀបចំរួចរាល់អស់ហើយពុកម៉ែបងប្អូនណាបាទសម្រាប់កាមេរី02នេះដែលមានផ្លាកលេខបាទ AN បាទ9230បាទផ្លាកលេខវែងហើយបាទយើងលេងចង្គៀងគុជចង្គៀងអីហើយពុកម៉ែបងណាសញ្ញោបណ្ដេញហើយជាមួយនឹងអ៊ីណុកពុកម៉ែបងណាបាទនេះអែមស្នេហ៍ពុកម៉ែបងបាទលេងអ៊ីណុកហើយសបកកង់ហើយ4គ្រាប់បាទអ៊ីណុកមកជុំឡានបាទបាទសាច់ដាច់ស្អាតអត់មានប្រវត្តិបុកប៉ះកាត់តស្ងោប្រពរទេពុកម៉ែបងណាបាទធានាជូនបាទឯកសារគ្រប់បាទប្រេងម៉ាស៊ីនប្រេងអីដូររួចរាល់អស់តែម្ដងពុកម៉ែបងណាបាទអត់ទុកទេបាទតារានតាឡានរៀបចំហើយគឺប្រេងម៉ាស៊ីនប្រេងប្រអប់លេខគឺដូរថ្មីរួចរាល់តែម្ដងបាទពុកម៉ែបងប្អូនមកចាក់តាសាំងតតតតតថ្លៃបាទចរចាតម្លៃនិយាយទៅពុកម៉ែបងណាបាទចរចាតម្លៃបាទត្រូវចាក់សាំងជីប្រុយបាទអត់មានអីត្រូវរៀបចំទៀតទេពុកម៉ែបងណាបាទបាទនុកបាត់ហើយទៅទឹកហើយបាទខាងក្នុងក៏រៀបហើយដែរពុកម៉ែបងប្អូនណាបាទខាងក្នុងក៏ហើយអត់មានអីត្រូវខ្វាយខ្វល់ទេពុកម៉ែបងប្អូនណាបាទសម្រាប់ Toyota បន្លែនេះបាទបាទពណ៌សទៀតពុកម៉ែបងប្អូនអើយបាទកាត់បានពីម្ចាស់ដើមយូរយូរកាត់បានមួយទេពុកម៉ែបងប្អូនអើយសម្រាប់ Toyota Camry បន្លែនេះបាទយូរយូរកាត់បានមួយយូរយូរកាត់បានមួយបាទតែយើងកាត់មកយើងតុបតែងរៀបចំឲ្យស្អាតឲ្យពុកម៉ែបងប្អូនយកទៅប្រើឲ្យត្រជាក់ដៃត្រជាក់ជើងតែម្ដងពុកម៉ែបងប្អូនណាបាទឲ្យយកទៅប្រើឲ្យថាគេថាសនុកចិត្តតែម្ដងបាទពុកម៉ែបងប្អូនណាតោះពុកម៉ែបងប្អូនជុំក្រៅហើយបាទសម្ភារប៉ុណ្ណឹងបាទរៀបចំប៉ុណ្ណឹងបាទហើយខាងក្នុងក៏យើងរៀបចំដែរពុកម៉ែបងប្អូនណាបាទទាំងក្នុងទាំងក្រៅបាទទាំងប្រេងម៉ាស៊ីនគឺយើងរៀបចំរួចរាល់អស់ហើយពុកម៉ែបងប្អូនណាមើលអេតាខាងក្នុងណាបាទសូមកោតសូមអីហើយនេះកម្រាជើងពុកអីរៀបហើយ Android ហើយពុកម៉ែបងប្អូនណាបាទរៀបឲ្យលះឲ្យស្អាតឲ្យពុកម៉ែបងប្អូនបាទយកទៅប្រើបាទខាងក្នុងបាទខ្ចីតែម្ដងពុកម៉ែបងប្អូនណាបាទសបកកង់កាឡាសបានប៉ុណ្ណេះពុកម៉ែបងប្អូនណាបាទសបកកង់ថ្មី4គ្រាប់ណាពុកម៉ែបងប្អូនណាបាទសញ្ញោបាទសញ្ញោបណ្ដេញដាក់សតែរបស់ល្អល្អចូលតែម្ដងពុកម៉ែបងប្អូនណាបាទសម្រាប់ពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍ពុកម៉ែបងប្អូនណាបាទអាចខកសាក់សួរក៏បានឆាតសួរក៏បានបាទហើយតាមរយៈ Telegram ក៏បានដែរពុកម៉ែបងប្អូនណាបាទអរគុណច្រើន។